ម្ដងពីរដងហើយលើកដៃមកមកណាខ្លះលើកដៃលើកឲ្យខ្ពស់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 អ្នកដែលធ្លាប់យកមកលើកដៃពីរដងទៀតអ្នកដែលធ្លាប់យកមកមានប្រមាណរាប់មើល1 2 3 4 5 6 7 8ដាក់ចុះឥឡូវពូសួរទៀតមូលហេតុអីបានឲ្យបន្តពីសមត្ថកិច្ចយើងគេធ្វើការអប់រំហើយហើយបញ្ជូនយើងទៅអាណាព្យាបាលដើម្បីធ្វើការអប់រំបន្តទៀតមូលហេតុអីបានយើងមិនមានការរៀងចាលបើនិយាយពីមូលហេតុមើលមូលហេតុអីគេដល់លោកមីមកទៅតែយកប្រឡប់ដល់យកប្រឡប់អីចុះអាណាព្យាបាលបានធ្វើការអប់រំណាបានតកាញ់ធ្វើការអប់រំនៅនេះហើយយកតែយើងធ្វើការអប់រំនៅដល់ផ្ទះទៀតហើយម្ដាយយើងបានធ្វើការអប់រំទៀតមូលហេតុអីបានយើងនៅតែចង់ដើរលេងនេះហេហើយដើរលេងហ្នឹងដើរលេងក្នុងសកម្មភាពផ្លៃធ្នូមិនអីទេណាក្រុមយើងហ្នឹងច្រើនតែបង្កភាពអនាធិបតេយ្យណាបំផ្លាញទ្រព្យសម្បត្តិអីសាធារណៈដូចសួនបងឯគេធ្វើឲ្យលេងហ្នឹងហើយដូចមកក្រុមមិញផឹកទីលើសួនហ្នឹងបណ្ដោយណាហើយតែងតែប្រើអំពើហិង្សាហើយមើលឥឡូវអ្នកទាំងអស់គ្នាហ្នឹងនេះ